ស្ដីបងប្អូនទាំងអស់គ្នាបាទនេះគឺជាខ្លុយខ្មែរយើងឃើញខ្មៅអញ្ចឹងបងប្អូនដឹងថាធ្វើពីអ្វីបងប្អូនគឺផលិតចេញពីដើមត្នោតបាទដើមត្នោតគឺជាដើមឈើមួយដើមត្នោតគឺជាដើមឈើមួយដែលមានប្រយោជន៍គ្រប់បែបយ៉ាងតាំងពីស្លឹកនិយាយទៅគឺដើមត្នោតអត់មានកន្លែងណាមួយអត់ប្រយោជន៍ទេឥឡូវនេះកម្ពុជាយើងជ្រុងជាងយើងបានផលិតចេញជាខ្លុយអំពីក្លំត្នោតបងប្អូនគឺស្អាតមានកាឡាអញ្ចឹងហើយពិបាកធ្វើជាងញឹមទៅទៀតត្រូវត្រាំកាវត្រាំអីដើម្បីឲ្យវាចាប់ឲ្យមមហើយសំឡេងគឺខ្ញុំមានក្នុងវីដេអូធានាបានសំឡេងហើយសម្រាប់បងប្អូនយើងចៅឧត្តមអាចតាក់ទងមកសាលាខ្ញុំបានដែលមានទីតាំងនៅជិតវត្តសង្ឃសចម្ងាយមហាសម័យតាមទូរស័ព្ទដូចខាងក្រោមហើយចំពោះបងប្អូនយើងដែលនៅក្រៅប្រទេសចង់ទិញដាក់តាំងគេហដ្ឋានចង់បង្ហាញអំពីឧបករណ៍ភ្លេងបារាំងខ្មែរថាមានរូបរាងស្អាតបែបណាអាចតាក់ទងបានផ្ញើតាមក្រសួងប្រៃសណីកម្ពុជាយើងគឺថាស្ថាប័នរដ្ឋគឺធានាថាទៅដល់ដៃរយៈពេលមួយសប្តាហ៍ហើយមិនបាត់បង់ទេហើយមិនបាក់បែកងាយស្រួលផ្ញើមែនតើខ្លុយសម្បេត្រូវអាចផ្ញើបានអញ្ចឹងខ្លុយរឿងអីផ្ញើបានអញ្ចឹងបងប្អូនយើងអាចតាក់ទងមកបាននៅសាលាប្រពៃខ្មែរគឺមានម្ដងគឺស្អាតកាលណាអូខេខ្ញុំគួរស្រឡាញ់ណាអរគុណច្រើន